OS River Cambodia ឯកទេសជាបាសុភាពសុភ័ណ្ឌនោះដំណភាពនគរបាលអន្តោប្រវេសន៍ច្រកតំពាំងស្រែនិងមន្ត្រីកយគ្រប់គ្រងគ្នាបាទព្រឹតពើពុកលួយជាប្រព័ន្ធនេះដែរបាទអញ្ចឹងយើងមិនដឹងថាអំពើពុកលួយនៅពេលណាដែលត្រូវលាងបានស្អាតនោះទេបាទហើយកន្លងមកយើងធ្លាប់បានស្ដាប់ឮបាទលោកអបយន្តៀងមានប្រសាសន៍ដែរថាបើមិនមានមិនដឹងមកសួរថាលោកទៅស៊ើបមិនកើតអញ្ចឹងហ៎បាទបាទនេះយើងបន្តទៅថាប្រភពពីក្រុមឈ្មោះដែលដឹកជញ្ជូនឈើនិងដឹកជញ្ជូនធ្យូងនិងដឹកជញ្ជូនតំណែងកិច្ចពន្ធផ្សេងផ្សេងបាទចេញទៅប្រទេសវៀតណាមតាមច្រកអន្តរជាតិតាពាំងស្រែបានឲ្យដឹងថាពួកគេបង់លុយតាមការកំណត់របស់លោកកើតដារ៉ាស៊ីមេនគរបាលអន្តរប្រវេសន៍ច្រកតាពាំងស្រែនិងមន្ត្រីកយទៅអ្វីអាចប្រព្រឹត្តទៅបានដោយរលូនក្រុមឈ្មោះបានឲ្យដឹងទៀតថាប្រសិនបើគ្មានការខុបខិតពីសំណាក់លោកកាដារ៉ាស៊ីមេនគរបាលអន្តរប្រវេសន៍ចោទទ្វារអន្តរជាតិតាពាំងស្រែនោះទេគឺពួកគេមិនអាចដឹកជញ្ជូនឈើនិងដឹកជញ្ជូនស្យូងដឹកជញ្ជូនតំណែងកិច្ចពន្ធចូលទៅប្រទេសវៀតណាមបានដោយស្រួលតាមច្រកអន្តរជាតិតាពាំងស្រែឡើយបញ្ហានេះគឺជារឿងដែលថ្នាក់ដឹកនាំក្រសួងមហាផ្ទៃនិងថ្នាក់ដឹកនាំអគ្គនាយកដ្ឋានកយនរដ្ឋកោកម្ពុជាមិនគួរមើលរំលងតទៅទៀតទេព្រោះថាលោកកាដារ៉ាស៊ីមេរិកោបាល់អន្តរវេសច្រកតាពាំងស្រែនិងមន្ត្រីកយម្នាក់នោះឈ្មោះសារឿនខុបខិតឈ្មោះជាមួយឈ្មោះដឹកជញ្ជូនឈើជូងបាទនិងដឹកជញ្ជូនតំណែងកិច្ចពន្ធទៅប្រទេសវៀតណាមយ៉ាងពេញបន្ទុកប្រភពពីមន្ត្រីនៅច្រកអន្តរជាតិពាំងស្រែដែលអត់លិតនោះបាទនៅស្រុកស្នួលខេត្តកោះចេះបានដឹងថាលោកកៅដារ៉ាស៊ីមេនគរបាលអន្តរវេសច្រកទ្វារអន្តរជាតិពាំងស្រែនិងមន្ត្រីកយមួយចំនួនក្នុងខេត្តកោះចេះបានខុបខិតជាមួយដោយដឹកជញ្ជូនតំណែងកិច្ចពន្ធដឹកជញ្ជូនឈើបាទនិងតំណែងផ្សេងផ្សេងចេញទៅប្រទេសវៀតណាមយ៉ាងរលូនតាមច្រកនេះបាទតាមប្រភពដែលស្និទ្ធនឹងលោកកៅដារ៉ាស៊ីបានឲ្យដឹងថាការដែលលោកកៅដារ៉ាស៊ីមេនគរបាលអន្តរវេសច្រកតាពាំងស្រែបលឺហ៊ានធ្វើអ្វីៗតាមអំពើចិត្តគឺដោយសារអាងមានខ្នងបង្អែករឹងមាំនៅក្នុងអគ្គនាយកដ្ឋានកយអន្តរប្រវេសនៃក្រសួងមហាផ្ទៃខ្នងបង្អែកដ៏ខ្រាស់ខ្មឹករបស់លោកកាដារ៉ាស៊ីគឺនាយឧត្តមសេនីយ៍គៀតចន្ទរិទ្ធដែលជាអគ្គនាយកនៃអគ្គនាយកដ្ឋានអន្តរប្រវេសហេតុនេះទើបលោកកាដារ៉ាស៊ីមានសិទ្ធិអំណាចយ៉ាងធំធេងក្នុងការប្រព្រឹត្តអំពើពុករលួយតាមចាររូបភាពដោយគ្មានការខ្លាចក្រែងអ្វីទាំងអស់ប្រភពបានបន្តបំភពពីមន្ត្រីអញ្ញាធិបតេយ្យបាទក្នុងសមាគមមូលដ្ឋានក្នុងស្រុកស្នួលខេត្តកោះចេះបានដឹងបន្ថែមថាបច្ចុប្បន្នលោកកៅដារ៉ាស៊ីមេនគរបាលតាវ៉េច្រកអន្តរជាតិតាពាំងស្រែវលឺបានខុបខិតជាមួយមន្ត្រីកយមួយចំនួនបើកដៃឲ្យឈ្មោះនាំស្យូងនិងឈើព្រមទាំងតំណែងកិច្ចពន្ធបាទទៅវៀតណាមយ៉ាងពេញបន្ទុកហើយក៏អនុញ្ញាតឲ្យចូលមកវិញយ៉ាងពេញបន្ទុកដូចគ្នាទន្ទឹមនឹងនោះលោកកៅដារ៉ាស៊ីគឺជាអ្នកបើកបារះឲ្យឈ្មោះធំធំដឹងជញ្ជូនឈើទៅប្រទេសវៀតណាមយ៉ាងកក្រឹកកក្រេងជាពិសេសនៅពេលយប់បាទហើយមន្ត្រីកយមួយចំនួនគឺជាអ្នកសម្របសម្រួលដើម្បីជាធ្នូនិងផលប្រយោជន៍ទៀតផងប្រភពបានឲ្យដឹងទៀតថាមួយរយៈកន្លងទៅនេះលោកកាដារ៉ាស៊ីនិងមន្ត្រីកយក្នុងការកិច្ចខុបខិតជាមួយនឹងមន្ត្រីកយបើកដៃឲ្យឈ្មោះដឹកជញ្ជូនស្យូងនិងតំណែងកិច្ចពន្ធព្រមទាំងឈើទៅប្រទេសវៀតណាមមួយយប់រាប់សិបតោនរាប់សិបគ្រឿងដោយគ្មានញញើតអ្វីឡើយបាទអញ្ចឹងអ្វីដែលគាត់ដឹកតែពេលយប់ចាតែពេលយប់ដូចជាផុតម៉ោងការងាររដ្ឋបាលបាទប៉ុន្តែគាត់បើកឲ្យដឹកមិនអញ្ចឹងហ្នឹងបាទអញ្ចឹងគាត់ខ្លាំងហើយមានណាហ៊ានថាអីបាទហ្នឹងគ្រាន់តែយើងអនុញ្ញាតឲ្យនាំស្យូងចេញតាមប្រមុខហ្នឹងវាខុសហើយជាស្រេចហើយបាទព្រោះថាក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទក៏ដូចជារាជរដ្ឋាភិបាលគឺហាមដាច់ខាតមិនឲ្យមានការនាំស្យូងចេញទៅក្រៅប្រទេសទេបាទបាទអញ្ចឹងករណីមួយគឺខុសរួចជាស្រេចទៅហើយនឹងយើងអត់តន់និយាយពីរឿងឈើបាទនឹងកិច្ចពន្ធតំណែងកិច្ចពន្ធផ្សេងៗផងបាទអញ្ចឹងបានន័យថាជាពិសេសគឺថាចេញទៅពេលយប់គឺខុសនៅម៉ោងរដ្ឋបាលហើយបាទច្រកទ្វារព្រំដែនគឺគេឲ្យបិទត្រឹមម៉ោង5ចាំងយូរម៉ោង6ប៉ុន្តែអស់លោកអត់ទេអស់លោកបើកឲ្យទៅដល់យប់ណាយប់ណីឲ្យព្រលឹមឡើងគឺម៉ោង3ម៉ោង4ហ្នឹងបើកឲ្យចេញតែម្ដងបាទបាទអញ្ចឹងតំណែងចេញចូលហ្នឹងគឺថាក្រោមការបើកដៃពីលោកកើតដារ៉ាស៊ីនឹងឯងហើយគប់ខិតគ្នាជាមួយនឹងមន្ត្រីកយអញ្ចឹងករណីនេះគេមិនដឹងថាលោកទាំងពីរអ្នកហ្នឹងគាត់សាមគ្គីគ្នាតទៅទៀតឬគាត់ឈប់ទេបាទអេនៅជាមួយគ្នាបើមិនសាមគ្គីគ្នាមិនត្រូវក្រៅគ្នាត្រូវត្រូវធ្លុងគ្នាបើចង់ដកដល់ទាំងពីរ
bà nghĩ đó thế mà mình không ai cả na rồi luôn bà chẳng sống ở lục áp bị bạc hại cái che bị ta mưa chợ đó là pro ta bị chia bớt nên cái nhà đọc si bàn rica mà tha bạc chợ chẳng dục bà dương đăng hay chợ tiền lúc cứ tay đã bao tiền dục cho nên chỉ cả bà hay thầm đa lục cả đà si nơi nâng một pin ca nghe bàn dọc rừng mòn nơi tới cứ từ xa lục kia chân thật đất ni bà ta mình tay đã sơn nâng lục cả đà đà si và đã ắt bàn lật còn bàn rải ra phạm chăng bà chăng sừng khâm tha thân đặc nom rứa có chiếm mấy cao ấy rồi lục cả đà si mờ bọc cô nâng phong bà công cạn trường quạt khó đặc biệt là bọc nom ở kỳ rích côn tên việc khôi thả bàn nó có bà chiết bà chăng sừng khâm tha ọt lục miền cả cái prai hay bận rừng lang vinh nơi bỏ năng bà còn bao từng giúp chẳng ở cà tê bà từng giúp sau đó là chẹp bà ở miền Nam ở khơi bà là chẹp không bà năng hay hay là bao từng giúp ấy đang tìm đến sẽ khác chẳng hay châu năng bà miền cái rừng ở vốn dứt hoàn toàn tu hay chúng ta nom chanh nom châu sẽ chết bà bố tha cho nó ai bao từng giúp bán chẳng đăng chun nuôi khlê é các bạn ấy năm chưa bà hay bà ao được vô lôi nhóc mót đặc trộn vụ bà đấy bà con tầm nên bà con nắng còn ăn nhạt bà chăng người ta tha bà nâng thân đặc nom chia đấy đang đối chỉ siêu giống với bà chăng đại kha đấy bà tìm tìm môi nó cứ bà chăng đại kha đấy cứ mình cả rụp ấy chanh ấy chanh tương nhưng mà chanh từ từ đây này ấy nó có bốn nắng bà chẳng sân không tha ở quay đại ca làng đi nâng bắt rồi đi sạp sâu nơi bên khai nà mùi đã gọi cả đặc nôm đã bỏ bọc cùng một dùm nôn đại miền phép tăng răng đã lưu khai bỏ cột và đã chi bà khai rưu gọi này bà khai đại miền mà đây bà là o quam pi nâng ca pi bà chi bỏ rốt để xa xâm bắt thòm chiếc bỏ bà tích luôn anh mà nâng khơi miền mần trây bà khai đại miền mà đây là o chết hay là xa xâm bắt chiếc luôn anh phong đại nơi bên à cốt là lời rõ toàn khơi